អីខ្លះហ្នឹងចាបានត្អិតចាយអ្នកបានតែកំប៉ុងកណារឬតែកំប៉ុងកំប៉ុងឲ្យលក់បានប៉ុន្មានមួយថ្ងៃកណាបាតនា4ពុំបាតនាប៊ីត10ថ្ងៃអុយបាន10000បាតនា4 6 7ថ្ងៃអុយបាន5000ចាអញ្ចឹងកណាឲ្យតរដល់ភូមិណាខ្លះអូកណាតែវឡើងតាំងពីដល់កំពង់ក្ដីដល់វឿតណៃកំពង់ក្ដីនេះទៅវឿតក៏ធ្លោនឹងជិះណៃសុកែសាលាឃុំនេះក្រុមសាលាឃុំគាត់ឲ្យក្រុមគ្រូប្លីគាត់ឲ្យតែគិតជប់លៀងទៅគាត់ឲ្យកណាអូគេជប់លៀងទៅគេផឹកស្រាណាកណាតែសល់សបកកំប៉ុងញោមរើកណាញោមឈ្មោះអីកណាឈ្មោះម៉ែនជែនអាយុប៉ុន្មានឆ្នាំហើយប៉ុន្មាន28ហើយកណាឯរស់នៅភូមិណាព្រោះនៅភូមិខ្លាឃ្មុំភូមិខ្លាឃ្មុំកណាឃុំអីស្រុកអីឃុំក៏ធ្លាក់លើស្រុកជីក្រាញ់ខេត្តសៀមរាបអើហើយមុខលបមុខលបកណាតមានទេកណាទៅឈឺកណាគេថាកណានេះស្គន់កណាវិលទៅមុខហើយរៀកតនោមណាបានជីកណាដើររើអញ្ចឹងនេះព្រោះកណាអត់លុយទិញឆ្នាំលេបដល់ខែឆ្នាំរៀងរាល់ខែអញោមពីការតាំងពីកណើតកណាពីការតាំងពីកណើតហើយឲ្យទៅជាងគេវិញចេះទៀតហើយម្យ៉ាងទៀតម្ដាយគូហត់បងស្រីគុំហារីសបូនហើយជើងហ្នឹងមិនស្វិតកណាជើងនេះពីការតាំងស្វិតកើតមកតាមបោះលំទីជើងស្វិតដែរកណាអូម្ដាយកណាថាយីពីបោះលំជ្រែកមានបងអានេះពីកណើតណាកណាចាដល់ពីកណើតពីណាគេឯមុខលបដល់រញតេះដល់រៃអៀតចាយអញ្ចឹងកណាទាំងចេះឯងរាល់ថ្ងៃហ្នឹងកណាថ្ងៃណាកណាទៅថ្ងៃណាកណាសោកណាក៏អត់ហ៊ានទៅកណាសោហ៊ានទៅប្រហែលដែរព្រោះខ្លាចឡានខ្លាចអុយកណាវិលមុខនោះអញ្ចឹងបងប្អូនបានទេបងប្អូនពេលនេះបើមានណាមានពូក៏សត្វក្រដែរក្រកណាហើយយើងពីការជាស្ត្រីផងហើយរញតេះដល់រើសអៀតឆាយឆ្ងាយណាកណាជិះទៅទៅហើយមានទៅដល់ផ្សារដល់កំពង់ក្ដីកណាទៅឡងទៅដល់ត្រូវកណាត្រូវនោះឯងរើសបានទេគេមានគេមិនឲ្យរើសទេនៅកន្លែងតូបគេនៅកន្លែងហាងគេប៉ុន្តែកណារើសទៅកន្លែងថ្នល់ដែលគេបោះពីងវាទេអូអញ្ចឹងទៅនៅហាងគេដែលគេផឹកស៊ីគេមិនឲ្យកណារើសទេកន្លែងហាងធំហាងភោជនីយដ្ឋានលក់បាយលក់អីហ្នឹងគេអត់ឲ្យយើងចូលរើសហ្នឹងណាកណាឃើញកណាត្រូវកណាគេថាណែគេមិនរើសគូកណាស្រក់ទឹកថ្មិចឡងកណានឹកឃើញយំកណាវិញគ្រាន់តែអេតចាញ់មិនឲ្យកណារើសដែរមានន័យថាយើងដើររើសទៅសបកកំប៉ុងទេណាយើងអត់បានដើរសុំទៀនអត់បានដើរសុំលុយគេទេកណាមិនបានដើរហ៊ានសុំគេទេពីព្រោះកណាខ្លាចបានកណារើសអេតបានអេតចាញ់កណាលក់ពេញឆ្នាំអ៊ំសំទុកធ្វើបនជូការមានគណៃចាស់កើតឃើញកណាកើតអាណិតអាសូកណាកើតឲ្យម្នាក់4 5ពឿនម្នាក់2ពឿន3ពឿនកណាអ៊ំសំទុកធ្វើបនទុកពេញឆ្នាំលេបកណាមិនហ៊ានហ៊ានសុំទេក៏ឲ្យកណាទៅទៅសុំឯងអ៊ីអ៊ីអ្នកផ្សាយថាហើយទៅចាំទីតាកសត់ប្រេក្មួយហើយមិនមកសុំគេផ្សារមកសុំដឹងតបានហើយកណាតាមានទេកណាមានទេសុកចិត្តដើររើសអេតចាយដោយសុចរិតយុត្តិធម៌ទៀងត្រង់ណាកណាមានទេកណាមិនឃើញណាខ្លាចបាបក៏ជាតក្រោយទៅខ្លាញ់វាលើនេះទៀតកណាសុចិត្តដែលគេឲ្យដោយសេចក៏ឲ្យដល់យុទ្ធធឿដល់ទឹកចិត្តរបស់គេកណាទទួលនឹងឲ្យមៀកផលរបស់គេហ្នឹងហើយកណាឲ្យពតដល់គេហើយខ្លះក៏គេអាណិតក៏គេជួនយើងអញ្ចឹងដែរណាប៉ុន្តែយើងមិនបានសុំគេទេកណាមិនហ៊ានសុំទេហើយមានបានរៀនសូត្រអីខ្លះនេះកណារៀនបានថ្នាក់ទី6ចូលនៅវិទ្យាល័យកណាចាប់ផ្ដើមធ្វើទុកបដោយដល់ពេលកណាធំណាស់ឯងចូលនៅវិទ្យាល័យនៅពងក្ដីទំបីចូលនៅវិទ្យាល័យកណាមានប្រាក់រៀនដែរពីព្រោះដៃពួកកណៅក៏រួយបានកិច្ចចាស់ជួរៀងតែគូកណាគុំបានរៀនដែរបើសិនជាកណាបានចូលនិស្សិតឡើង
ទៅធ្វើទុកបដោយនេះបើទុកទៅក៏យើងខ្វិនតាំងពីនងទៅកណារខ្វិនតាំងពីកណារវាទៅធ្វើទុកឲ្យកណារធំហើយទេកណារីនអារុកវិលមុខអារុកស្គន់អារុកស្គន់កណារស្គន់ហ្នឹងពីកាទៀតអានេះដូចតេតណូអញ្ចឹងណាកណារពីឡើងទៅស្រុបស្រុបស្រុបទៅពីដៃបាត់ណាធ្វើឲ្យភៀងមុនធ្វើទុកឃើញពីនេះទៅលោកមីឆ្ងាយដូចអណៃអអាចោប៉ះយើងរុញនេះរុញអាទេសដោយដៃធ្វើដំណើរឆ្ងាយឆ្ងាយដល់រើសសបកកប៉ុងអេតចាយអញ្ចឹងប៉ះមានបញ្ហាសុខភាពដូចជាស្គន់ជួនវិលមុខអាងឹតមុខកដាលផ្លូវទៅធ្វើម៉េចទៅធ្លាប់មាននេះកន្លងមកណែកណាកណាបន់តស្រន់ប៉ុន្តែកណាចាក់កណាចាំទុកពេលដែលវារៀបធ្វើដឹងតវិឲ្យភេទមុនប៉ុន្តែនេះកណាធ្វើតាំងពីពីព្រលឹមរួចហើយកណាអត់ខ្លាចទេវាធ្វើរួចហើយកណាអត់ខ្លាចទេកណាបានដើរបានបាតនាវាធ្វើឡើង3ថ្ងៃអូវាធ្វើឡើង3ដងធ្វើអីធ្វើទុកអីជំងឺយើអាចជំងឺនេះឯងវាធ្វើទុកឡើង3ដងមួយថ្ងៃអូមួយថ្ងៃធ្វើទុក3ដងចាជួយពេលស្គន់ហ្នឹងគឺគេហៅថាប្រកាច់ហ្នឹងឯងប្រកាច់ប៉ុន្តែកណាវាអត់ប្រកាច់ទេអាស្គន់នេះវាមានច្រើនប្រភេទកណាអត់ប្រកាច់ទេវាគ្រាន់អូកណាឡើងស្រុបត្រឹកគូកណាបាត់មឺតឯងបាត់មឺតគូរាកនំឈូគូម្ដាយកណាដឹងតិចពីច្បាច់គូកណាទៅដឹងខ្លួនវាធ្វើទុកវាមានគ្រប់ប្រភេទនេះការលើកមុនកណាហូបសាច់ជ្រូកទៅវាធ្វើឲ្យប្រកាច់មានឯងវាធ្វើឲ្យធ្លាក់ពីលើផ្ទះវាធ្វើឲ្យធ្លាក់ពីលើផ្ទះអស់មុខអស់មឺតហើយប្រកាច់ចូលភ្លើងកណានេះប្រកាច់ចូលភ្លើងចក្រានដាំបាយតែកណាដាំបាយដាំទឹកដាំបាយដាំទឹកជូនម្ដាយកណាហូបទៅគូចូលប្រកាច់ចូលចក្រានគូអស់ដៃអស់អុយអស់ដៃថែមទៀតកណាគូនេះធ្លាក់ប្រកាច់ធ្លាក់ទៅលើផ្ទះអស់ទឹកមុខទៅពើទៀតហើយគូកណាមានពីណាបាយទឹកមានតែកណាឯងបាយទឹកជូនម្ដាយឪពុកកណាគាត់ចាស់ជរាចាស់ជរាហើយក្រៃក្រទៀតកណាអាយុប៉ុន្មានហើយម្ដាយឪពុកយើងម្ដាយកណាចូលឡើងហុកប្រហែលឪពុកកណាចូល7ជាងគាត់សុំសិលហ្នឹងណាគាត់ដែរបានទៅសុំសិលអួយកើតម្ដាយកណាទៅហត់ឪពុកកណារូបបានទៅណារួចនៅទៅទៀសសំបីមើលកូននៅម្ដាយមើលប្រពន្ធឯងហើយនេះមកបាច់ណាថ្ងៃនេះដូចមើល1 2 3 4 5បានប្រមាណនេះណា5បាច់នេះពេលបានពេលប៉ុណ្ណឹងខាងក្រោយទៀតអាចលក់បានប៉ុន្មានកណាមិនដឹងដែរព្រឹប200 200អូ200កណាបានប្រហែល6ពេលពឿនដែរបានប្រហែល6 7ពឿនដែរណាកណាតែលក់បានច្រើនអូមិនដែររើបានច្រើនទេថ្ងៃណាគូថ្ងៃណារើបានមកស្បងប៉ុណ្ណេះទៅគុំសំបូនតែ10ថ្ងៃអុយទៅអាប្រហែល10000ហើយបានលក់បានខ្លះខ្លះចំណាយទៅលើអីភាគច្រើនភាគច្រើនកណាចំណាយទៅធ្វើបនទៅធ្វើបនទេបើយើងក្រយ៉ាងនេះបានក្រយ៉ាងនេះហើយសំលុយរើសអេតចាយយកធ្វើបនទៀតកណាដាក់បនមិនដាច់ទេលោកដើរបែនបាតកណាពេលខែភាសាឡើងកណាដាំបាយលហូតមកចប់លោកបែនបាតបាយកណាដាំបាយដាំទឹកដាក់បាតលហូតដល់មករហូតមកដល់មកភាសារួចកណារើបានកណាចំណាយទៅលើរឿងមហូបមហូបហូបចាយទៅរឿងហូបទិញដូចជាខ្លាញ់ប៊ីចេងស្ករខ្ទឹមដើម្បីចាំម្ដាយឪពុកកណាដើម្បីហូបហូបខ្លួនឯងផងកណាទៅគូអន្សមទុកទិញថ្នាំលេបផងហើយអន្សមធ្វើបុណ្យផងកណាដាក់បានមិនដែរដាច់ទេបងកណាទៅតាក៏មានតែគេហៅកណានិងអាណិតកណាទិញរបស់ឲ្យកណាហូបអូគេទិញមានគេទិញរបស់ឲ្យហូបទៀតណាកណាដូចជាឃើញគូគេទិញទឹកអំពៅឲ្យកណា500ឬ1000កណាក៏ហូបហើយមានគេដែលឲ្យបច្ច័យឲ្យច្រើនច្រើននេះកណាគេមានគេឲ្យត្រឹមម្នាក់5000ម្នាក់500ម្នាក់1000ក៏ប្រាំងជួប្រាំងប្រាំងក៏ឲ្យ20000អ
อชนมีชนเชิดบอเต้เกี่ยนัดเกี่ยเอาเยื่อปีเมินเรียได้นะกนากระไดกนาดาวลิงเต้ากนาเต้ามุกสเปียนเนี่ยเต้ารือเต้ใจน้องเต้าสเปียนเนี่ยสเปียนโบราณเด็กกระพงกระไดนะสเปียนสมัยโกนั่งไงยังกระไลโน่เมียนเชียนบอลเต้ช้อไอบอเต้กี่มอมเอิร์ลกี่เคยยื่อชนปีกาไอชั่วยื่อมาซาติกนาไมน์เจนอายุនៅភូមិណាឃុំណាភូមិខ្លាឃុំឃុំកោធ្លក់លើស្រុកជីក្រែងខេត្តសិមរៀបភូមិខាងមុខហ្នឹងឯងកណាភូមិនេះភូមិអីតាពីងវែងតាពីងវែងកណាឥឡូវនេះពងរុញតែមកពីខាងណាកណាមកពីកោធ្លក់លើកោធ្លក់លើកណាឆ្ងាយដែរណាកណារុញតែមកពីវឿតសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរទាំងក្នុងប្រទេសក្រៅប្រទេសផងដែរថាគណៈបេនេស្ម៉ាភៀបលូនសវ៉ាតកំពុងមានវត្តមាននៅភូមិខ្លាឃ្មុំឃុំកោកធ្លោលើស្រុកជីក្រែងខេត្តសៀមរាបហើយបានជួបនឹងបងប្អូនស្រីដែលជាជនពីការអវយវៈហើយនឹងមានជំងឺស្គន់ជឿនស្គន់ជឿនហើយយុបូនស្រីបានប្រើរទេះប្រើរទេះនេះជាយានជំនិះសម្រាប់ដើររើសអេតចាយសបកកប៉ង់ទៅតាមភូមិនានានៅតំបន់នេះដើម្បីយកមកលក់ជាជាមជីវិតជាជាមកកម្ដាយដែលចាស់ជរាក៏ដូចជាខ្លួនដែលកំពុងតែមានជំងឺឈឺស្កាត់និងជាជន់ពិការឈ្មោះអីម៉ែនជេនម៉ែនជេនណាអាយុ20 28ឆ្នាំបងហើយយើងឃើញថា
ជាជនពិការផងហើយមានជំងឺស្គមជឿនទៀតហើយឆ្លៀតរុញតែដល់រើសអេតជាយរាល់ថ្ងៃជាប្រចាំអូអញ្ចឹងបើសិនជាញោមញាតពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិទាំងក្នុងប្រទេសក្រៅប្រទេសមានចិត្តអាណិតអាសូរដល់ស្ត្រីដែលជាជនពិការនិងមានជំងឺដោយភាពក្រីក្រភាពខ្វះខាតហើយចង់ចូលរួមឧបត្ថម្ភគាំទ្រនិងបរិច្ចាគនៅថវិកាតាមការអំពាវនាវរបស់អាត្មាភាពលួនសវ៉ាតក្នុងគម្រោងមនុស្សធម៌ខ្មែរជួយខ្មែរសូមតាកតងមកអាត្មាភាពតាមទូរស័ព្ទលេខ012 8383 22បងតាមទូរស័ព្ទលេខ012 8383 22ដើម្បីជួយដល់ស្ត្រីម៉ែនជេនដែលមានវ័យ28ឆ្នាំហើយពិការតាំងពីកំណើតផងហើយជំងឺស្គន់ជន់ណាបើយើងនិយាយពីរឿងស្គន់ជន់ហ្នឹងគឺភាសាខ្មែរប៉ុន្តែបើភាសាពេទ្យគេហៅថាតេតាណូសច្រើនពោជំងឺតេតាណូសគឺខ្មែរយើងជួនអីពេលសម្រាលកូនមកពីដើមឡើយគឺសម្រាលកូនដោយពេទ្យគេហៅថាយាយម៉បពពេទ្យយាយម៉បឲ្យប្រើកន្ត្រៃប្រើឧបករណ៍ដែលមិនស្អាតដែលមានច្រេះមានអីហ្នឹងពូក៏វាអាចជាតេតាណូសហើយចម្លងឆ្លងទៅរោគទារកហើយអាចជំងឺតេតាណូសនេះឯងដែលនាំឲ្យប្រកាច់ដែលនាំឲ្យស្គន់ជឿននោះអញ្ចឹងភាសាខ្មែរថាស្គន់ជឿនប៉ុន្តែភាសាបច្ចេកទេសហើយភាសាពេទ្យគឺតេតាណូសហ្នឹងឯងពូអញ្ចឹងឲ្យបានគេឲ្យប្រយ័ត្នរឿងរបស់ច្រេះដូចជាកំបិតដូចជាដៃគោលដូចជាកន្ត្រៃកាត់សិតពូកន្ត្រៃកាត់សិតពេលឆ្លងទន្លេណាតែគ្មានអនាម័យគឺប៉ះពាល់ដល់សុខភាពកុមារអាចថាកើតជំងឺណាជំងឺតេតាណូសគឺជំងឺស្គន់ជឿននឹងឯងពូចឹងបងប្អូនស្រីធ្វើຕົកមួយថ្ងៃ2-3ដងស្គន់ជួនហើយបងប្អូនរៀនបានឆ្នាំទី6ដែរបើគិតទៅថាពីការតាវិជ្ជាវិកតែមានចំណេះចេះដឹងគឺចេះសរសេរចេះអានចេះមើលណាភាសាខ្មែរសពគ្រប់គឺឆ្នាំទី6ពូហើយបើបងប្អូនជួនរួមជាតិញោមញាតមានសធាជ្រះថ្លាចង់ជួយណាឧបត្ថម្ភគាំទ្របរិច្ចាគថវិកាខ្មែរជួយខ្មែរតាមរយៈអាត្មាភាពលួនសវ៉ាតសូមតាកតងមកកាន់អាត្មាតាមទូរស័ព្ទលេខ012 8383 22បងហើយសូមអរគុណហើយបងស្រីមានការអំពាវនាវដោយម្ដេចខ្លះដល់អញ្ញោមញាតជាពុទ្ធបរិស័ទដើម្បីជួយឧបត្ថម្ភបងណាខ្ញុំបើសិនជាញោមញាតទាំងឡាយដែលមានទឹកចិត្តសទ្ធាជ្រះថ្លាមើលនាងខ្ញុំក៏សូមជួយអ្វីៗដល់នាងខ្ញុំដូចជាថវិកាឬក៏អ្វីៗជាផ្សេងដែរស្រាញ់តើទឹកចិត្តរបស់ពួកគាត់ដែលមានបច្ច័យមើលនាងខ្ញុំទៅចុះនាងខ្ញុំក៏មិនដឹងជាសនំពោអ្វីដែរបើនាងខ្ញុំសនំពោទៅលើគេទៅខ្លាំងតើនាងខ្ញុំនេះលោភលន់នាងខ្ញុំមិនហ៊ានទេបើសិនជាញាបញោមទាំងអស់ដែលមានចិត្តទ្រាំទ្រាំរឿងនាងខ្ញុំគូសុំជីជួយដល់រូបនាងខ្ញុំផងទៅនាងខ្ញុំមួយថ្ងៃមួយថ្ងៃពេលវាធ្វើទុកឡើងនាងខ្ញុំស្រក់ទៅទឹកខ្មៃអង្គុយទៅយំអំពាវនាវទៅគុណម្ដាយគុណឪពុកហើយពួកគាត់នៅរស់ឲ្យជួយរូបនាងខ្ញុំកុំឲ្យវាមកពេលវាធ្វើឥឡូវស្មាបច្ច័យមកជូនបច្ច័យផ្ទាល់ខ្លួនណា20ដុល្លារឲ្យបងអូនយកហ៎នេះជាមិនមែនថាប្រសងនឹងជាអ្នកមានប្រសងនឹងមានប្រាក់ខែប្រាក់ថ្ងៃឯទេប៉ុន្តែដោយក្តីអាណិតអសូរហើយបច្ច័យទាំងអស់នេះក៏បច្ច័យ4ញាតញោមប្រកេនជូនមកអាត្មាដែរប៉ុន្តែទឹកចិត្តក្នុងនាមជាប្រសងឃើញអូនស្រីជាជនពិការផងជាស្ត្រីផងហើយប្រើអតេះនេះបើអតេះនេះបានពីណាមកអង្ការណាអង្ការគឺសត្វតបរទេសអញ្ចឹងមាននេះថាបរទេសគេជួយខ្មែរណាណាអត់មានបរទេសទេកំពីនេះគឺមេតាករណាមេតាករណាហ្នឹងគឺបរទេសហើយអង្ការមេតាករណាហ្នឹងយេស៊ូគ្រីស្ទទេច្រើនពោអង្ការយេស៊ូមិនអង្ការព្រះពុទ្ធទេណា
ហើយអង្គការនឹងជួនជាតិអាមេរិកកាំងហើយម្ចាស់អង្គការនឹងបានទទួលពានរង្វាន់ផ្នែកមនុស្សធម៌ពោថ្មាស្គាល់ណាស្ត្រីដែលជាអង្គការមេត្តាករណានឹងអញ្ចឹងញាតិញោមឃើញហើយបរទេសគេមានចិត្តអាណិតខ្មែរស្រឡាញ់ខ្មែរជួយខ្មែរញោមមើលសំបីតកងណាគេជួយដល់ជនពិការខ្មែរយើងដូច្នេះខ្មែរយើងគួរតែចេះជួយខ្មែរគ្នាឯងផងកុំចេះតែធ្វើបាបខ្មែរឆ្លោះខ្មែរទាស់ខ្មែរគ្នាឯងកាប់សម្លាប់ខ្មែរគ្នាឯងបងអញ្ចឹងអាត្មាជូនប្អូន20ដុល្លារណាអានេះជាបច្ច័យផ្ទាល់ខ្លួនព្រោះធ្វើដំណើរដោយចៃប៉ុនមកពីព្រៃឆ្កាមកពីមើលគ្រូទៅដឹកគ្រូធ្វើប៉ុនដែរណាចាក់វើតផ្សេងផងចាក់ផ្លូវធ្នល់ផងហើយធ្វើដំណើរឃើញប្អូននេះប្អូនប្រាអតេសអតេសរុញនេះបានពីអង្គការមេត្តាករណាណាអង្គការហ្នឹងគឺយេស៊ូគ្រីស្ទច្រើនពោហើយគេមានចិត្តអណិតអសូរអញ្ចឹងលបងក្នុងនាមប្រសង់ពុទ្ធសាសនាអត់មានអតេសជូនប្អូនទេមានអធិការ20ដុល្លារណាទទួលបងចាំច្រានពោណាកណាងោមមកពុកអីសំលោកមានសុខស្បាយតាមផ្លូវហើយទៅពុកមកពីណាមកមកព្រៃឆ្កាងោមមកយូរម៉ានហើយខ្ញុំ73 74ហើយញោមជាពុកអីជាពុក75ហើយខ្ញុំហើយកូនញោមកើតអីពីតូចមកវាកើតមកវាអត់មកនៅមានមោះចាំជឹបតាមជើងតាមដៃខ្ញុំកញ្ញងទៅមានបោះជឹបតាមជើងតាមដៃណាវាណែមកឡាប់ណែទីទីអង្គទីយើងសុភីជើងទីហិងដែរហើយរងថ្ងៃញោមដឹងផលលំបាកកូនញោមដើររើសអេតជាយ៉ាងម៉េចខ្លះណែដឹងដែរកណាដឹងណាហើយប៉ុនអំខ្នងកណាដឹងទុំហ្មងកណាគាត់កាដែរកូនរោបានគូវាជាមគ្រូជូនវាខ្លះជាខ្ញុំខ្លះកូនប្រមាណនេះខ្ញុំកូន7នេះ7នេះណាហើយទីការតមួយនេះទេការតមួយទេ